ករណីគ្រោះអគ្គិភ័យមួយបានកើតឡើងនៅវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី23ខែសីហាឆ្នាំ2021នេះដែលស្ថិតនៅតាមបណ្ដោយផ្លូវរថភ្លើងភូមិទួលសង្កែសង្កាត់ទួលសង្កែទី1ខណ្ឌរសីកែវរាជធានីភ្នំពេញព្រមទាំងឆាប់ឆេះអស់សម្ភារៈទាំងស្រុងលោកវិរៈស្នេហ៍អាចព្រំយោននៃការិយាល័យបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាម្ចាស់ផ្ទះឈ្មោះមោងសារ៉េតភេទប្រុសអាយុ45ឆ្នាំបានជួលទៅឲ្យឈ្មោះច័ន្ទសំណាងភេទប្រុសអាយុ41ឆ្នាំមុខរបរឬអ៊ិតចៃមូលហេតុដែលបណ្ដាលឲ្យមានអគ្គិភ័យនេះដោយសារតែដុតយកស្ពាន់បានបង្កជាអគ្គិភ័យក្នុងហេតុការណ៍មួយនេះបានបំផ្លាញផ្ទះឈើប្រក់សង្កសីទំហំ5ម៉ែត្រគុណនឹង6ម៉ែត្រខូចខាតសម្ភារៈប្រើប្រាស់អស់ទាំងស្រុងចំនួន5ខ្នងស្មើនឹង15គ្រួសារសម្រាប់ប្រតិបត្តិការសង្គ្រោះនេះកម្លាំងសមត្ថកិច្ចជំនាញបានប្រើប្រាស់រថយន្តការិយាល័យបង្ការនិងពន្លត់អគ្គិភ័យចំនួន15គ្រឿងប្រើប្រាស់ទឹកអស់15ឡានស្មើនឹង60ម៉ែត្រគីបរថយន្តជំនួយមកពីក្រុមហ៊ុនស្រាបៀរកម្ពុជាចំនួន1គ្រឿងប្រើប្រាស់ទឹកអស់1ឡានស្មើនឹង6ម៉ែត្រគីបរថយន្តរបស់សាលាខណ្ឌរសីកែវចំនួន1គ្រឿងប្រើប្រាស់ទឹកអស់1ឡានស្មើនឹង4ម៉ែត្រគីបទៅប្រលត់ទាំងស្រុងនៅវេលាម៉ោង 8:00 នាទីយប់ថ្ងៃដដែល។